សំណួរផ្ទាល់ខ្លួនលោកគ្រូឧទាហរណ៍ដូចខ្ញុំអញ្ចឹងរាល់ថ្ងៃហ្នឹងនៅជាមួយមនុស្សដែលគាត់នឹងឆ្លើយគ្រប់រឿងត្រូវក៏ដោយខុសក៏ដោយគឺអូតូម៉ាទិកហ្មងយូរទៅខ្ញុំហ្នឹងដូចជាអត់ stress ចង់ stress ដែរតាពេលខ្លះគាត់សួរមកខ្ញុំកាត់យល់ហើយសំណួរហ្នឹងប៉ុន្តែដូចថាយ៉ាប់ហ្មងណាយ៉ាប់ចិត្តគ្រូអានឹងកាត់សេចក្តីថាមិនវិញដែរគ្រូទេហមមើលទេហមឧទាហរណ៍ដឹងតែខ្លួនឯងគ្រូឧទាហរណ៍ដូចថាការងារអីក៏ដោយអាគោលដៅនឹងទៅដូចថាទោះទៅនឹងគង់តែទៅទេប៉ុន្តែយើងនៅចំពោះមុខមានការងារខ្លះយើងត្រូវតែរៀបរយបដាអញ្ចឹងទម្រាំទៅដល់ពេលយើងចេញទៅដោយដូចថារលូនធម្មតាទេពេលវេលាវាមិនអាចដូចថាចេះតែគ្រប់ពេលហក់ឲ្យលឿនទៅតិចមិនតាន់ចេះចុះទៅវាពុលអស់ទាំងកូនទាំងចៅក្នុងផ្ទះអញ្ចឹងណាលោកគ្រូលោកគ្រូមានសុំលោកគ្រូឲ្យយោបល់មួយដើម្បីទប់ចិត្តគាត់កុំឲ្យដូចថាចេះតែតក់កុហលគ្រប់មុខលោកគ្រូកន្លែងដែលគ្រប់គ្រងបានមានតែចិត្តខ្លួនឯងទេអញ្ចឹងណានៅតែតំណឹងដដែលអញ្ចឹងតើ upgrade program ចិត្តយើងនឹងទទួលយកអាភាពជាអញ្ចឹងរបស់គាត់ត្មងលោកគ្រូស្ដាប់លោកគ្រូច្រើនមែនតើដូចថាអូយបញ្យល់គេបញ្យល់ឯងដល់ទីបញ្ចប់ខ្លួនឯងអាកន្លែងហ្នឹងធ្វើទៅអត់រួចលោកគ្រូបាទនិយាយទៅមេគាវធនហ្នឹងគឺធ្វើខ្លួនឯងអត់អាចទៀមទាឲ្យអ្នកដតីធ្វើជំនួសទេអញ្ចឹងហ្នឹងហើយទេហឧទាហរណ៍ភាពដែលតានតឹងផ្លូវចិត្តរបស់យើងហ្នឹងជាធម្មតាជួបនឹងអារម្មណ៍យ៉ាងម៉េចដែរអារម្មណ៍យ៉ាងម៉េចដែលធ្វើឲ្យចិត្តហ្នឹងតានតឹងជួបថាអារម្មណ៍មិនជាទីប្រាថ្នាមែនទេចាត្រូវហ្នឹងហើយដល់អារម្មណ៍មិនជាទីប្រាថ្នាជានិច្ចកាលវាតែងតែញ៉ាំងទោសៈហ្នឹងឲ្យកើតឡើងហ្នឹងហើយអញ្ចឹងទោសៈហ្នឹងជាយើងទេជាយើងឬក៏ជាធម្មៈបាទអញ្ចឹងធម្មៈហ្នឹងជាធัวគួរតែដឹងឬក៏ធัวគួរចម្រើនឡើងទោសៈហ្នឹងណាហ្នឹងហើយឧទាហរណ៍ថាឥឡូវគាត់ធ្វើមិនជាទីពេញចិត្តហ្នឹងមានន័យថាយើងកំពុងជួបប្រសពនៅអនិច្ចារម្មណ៍មានន័យថាអារម្មណ៍មិនជាទីប្រាថ្នាហើយតាមដែលចិត្តរបស់យើងចង់ឲ្យគាត់អញ្ចេះមិនគួរតែគាត់អញ្ចឹងទេមែនទេគួរតែអញ្ចេះគួរតាមចិត្តរបស់យើងណាប៉ុន្តែគាត់វាអត់មានអាស្អីដែលយើងចង់ហ្នឹងហើយដល់មិនមានស្អីដែលយើងចង់បាននឹងឲ្យយើងជាលទ្ធផលគឺយើងខ្នោះចិត្តអញ្ចឹងណាអានឹងឯងយើងរកឲ្យឃើញពាក្យដែលព្រះអង្គសម្ដែងថាសេចក្តីទុក្ខកើតពីតណ្ហាអញ្ចឹងពាក្យតណ្ហាមួយម៉ាត់នេះណាកុំនិយាយតែរឿងប្រុសស្រីរឿងស្រឡាញ់គ្នាអីមែនទេជាមួយនឹងអារម្មណ៍ដែលមិនជាទីប្រាថ្នាហ្នឹងយើងប្រាថ្នាផ្សេងពីអ្វីដែលកំពុងប្រាកដដូច្នេះជាលទ្ធផលគឺត្រូវតែទៅចិត្តចឹងឯងណាប៉ុន្តែសូមតែចប់ត្រឹមប៉ុណ្្នឹងទេអត់ទេពធមានវិធីសាស្ត្រជួយយើងតទៅទៀតគឺសិក្សារលឹកដឹងរហូតដល់អត់ចង់កែប្រែគាត់ទេកែប្រែចិត្តចង់នេះវិញអញ្ចឹងចាលោកគ្រូហ្នឹងឲ្យឃើញថាតួចិត្តចង់កែប្រែហ្នឹងគឺជាតួតណ្ហារបស់យើងហ្នឹងហើយដល់វាមិនដូចចិត្តវានាំមកនៅទុក្ខគេដូចពាក្យព្រះសម្មាសម្ពុទ្ធសម្ដែងថាយំបិច្ឆੰដលបតិតំបិទុក្ខੰការប្រាថ្នារបស់ណាហើយមិនបានរបស់នោះ
ca mình ban nút chỉ tục chứ bà hếtច្បាស់លោកគ្រូ ហ្នឹងហើយ តោះកុំ ហ្នឹងហើយ ខ្វល់ហ្មងជប់រវល់ស្ដាប់ចោលហើយលោកគ្រូស្ដាប់ចោល បាទហើយអញ្ចឹងបានព្រះអរិយៈទាំងឡាយ ដោយលោកចាស់សម្ដែងមិញអញ្ចឹងតាំងពីសោតាទៅរហូតដល់ព្រះអរហន្តហ្នឹងលោកសម្អាតតែខាងក្នុងលេលោកអត់ទៅសម្អាតសត្វលោកទេអត់មានទៅសម្អាតសត្វលោកខាងក្រៅទេគឺសម្អាតតែខាងក្នុងហ្នឹងហើយដោយការដែលខ្ញុំគេជេរច្រើនអញ្ចឹងខ្ញុំព្រមឲ្យគេជេរទៅខ្ញុំដេកលក់ឯងតែបើខ្ញុំមិនព្រមឲ្យគេជេរទេណាអ្នកកើតទុកខ្ញុំមែនអត់ ចា ហ្នឹងហើយដល់ព្រមថាខ្ញុំវាមានហេតុជាទំនងគួរឲ្យតអ្នកផងជេរអញ្ចឹងមែនបើអញ្ចឹងចង់ជេរជេរតាមដំណើរទៅអាហ្នឹងខ្ញុំដេកបាត់ អញ្ចឹងលោកគ្រូមានន័យថាគាត់អញ្ចឹងទៅហើយយើងព្រមដូចលោកគ្រូអញ្ចឹងគេជេរទៅអួយគ្រូចា បាទ មានតែអញ្ចឹងហើយចាអរគុណលោកគ្រូ ដូចអញ្ចឹងបានថារាងកាយយើងហ្នឹង រាងកាយយើងហ្នឹងដូចប្រទេសមួយអញ្ចឹងព្រះអង្គសម្ដែងរាងកាយហ្នឹងប្រៀបដូចជានគរកាយណាកាយយើងហ្នឹងដូចនគរកាយហើយមានស្ដេចមួយឈ្មោះប្របាទចិត្តរាជគឺចិត្តយើងហ្នឹងណាហ្នឹងហើយមានមន្ត្រី52នាក់គឺចេតសិក52ហ្នឹងមានចេតសិកអាក្រក់មានចេតសិកល្អមានចេតសិកដែលមិនចូលបកសម្ព័ន្ធខាងណាដោយច្បាស់ចាំគ្រប់គ្រងថាខាងណាខ្លាំងអីចឹងទៅណាហៅថាអញ្ញសមាណាចេតសិកអញ្ចឹងអ្នកគ្រប់គ្រងដូចជាព្រះរាជារបស់ខ្មែរយើងអញ្ចឹងពេលដែលឡើងសោយរាជគេបកគលទឹកដីប្រទេសណាឲ្យមិនប្រទេសខ្លួនឯងហ្នឹងបកគលថ្វាយព្រះអង្គមែនទេពេលឡើងសោយរាជគេមិនប្រកាសថាទឹកដីព្រៃព្រឹក្សាអីទាំងអស់ហ្នឹងគឺថ្វាយព្រះរាជាហ្នឹងដើម្បីព្រះរាជាហ្នឹងមានសិទ្ធិអំណាចលើប្រទេសរបស់ខ្លួនឯងហ្នឹងអញ្ចឹងប្រទេសនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហ្នឹងមិនមានអំណាចលើថៃទេមិនមានអំណាចលើវៀតណាមមិនមានអំណាចលើអាមេរិកទេមានសិទ្ធិនៅក្នុងដែនដីរបស់ខ្លួនអញ្ចឹងការគ្រប់គ្រងដើម្បីឲ្យអាណាប្រជានរាជនឹងរស់នៅបានសុខស្រួលនឹងអត់មានទៅខ្វល់មួយប្រទេសចិត្តចាខាងច្រើនទេអានឹងគ្រាន់តែអ្នកតំណងការបរទេសផ្សេងប៉ុន្តែមើលសុខទុក្ខរាល់ថ្ងៃហ្នឹងគឺក្នុងប្រទេសយ៉ាងណាមិញនៅក្នុងខ្លួនយើងម្នាក់ហ្នឹងមានចិត្តដែលត្រូវគ្រប់គ្រងដោយល្អអញ្ចឹងទីបំផុតទៅគាត់អញ្ចឹងក៏ព្រមឲ្យគាត់អញ្ចឹងចប់មក ចាលោកគ្រូអរគុណលោកគ្រូវាប៉ុណ្្នឹងឯងលោកគ្រូចា